ម្រូវទៅលើបេក្ខជនដែលមានលេខកោតសម្គាល់លេខ4បេក្ខជនសៅឧត្តមសូមផ្ដល់ស្នាដៃដៃផ្ដល់ជាកម្លាំងចិត្តខ្លាំងៗដល់អ្នកគ្នាមួយព្រះសព្ទាកន្លងមកហើយដែលសៅឧត្តមបានបកស្រាយបទញាក់បែបកន្ត្រាក់អារម្មណ៍ហើយមានក្បាច់រាំតិចៗផងដែរគាត់ទទួលបានជោគជ័យជាបន្តបន្ទាប់នៅពេលនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយកាន់តែខ្លាំងព្រោះថាខ្ញុំបានឈានជើងមកកាន់សព្ទាទី4នៃវគ្គ Live Show ក្នុងពេលនេះសៅឧត្តមបានជួបជាមួយនឹងលោកស្រីហឹមស៊ីវុនដោយផ្ទាល់ហើយបានហាត់រៀនពីបច្ចេកទេសច្រៀងចម្រៀងមួយបទចំពោះបងអូនសៅឧត្តមបងអូនច្រៀងបានល្អសំឡេងបងអូនធ្ងន់ហើយខ្ពស់អារម្មណ៍របស់ខ្ញុំនៅពេលដែលបានជួបជាមួយនឹងអ្នកគ្រូហឹមស៊ីវុនគឺខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយនៅពេលដែលគាត់បានចូលខ្លួនមកបង្ហាត់ក៏ដូចជាប្រាប់នូវតិចនិចនៃការបកស្រាយនៃបទចម្រៀងក៏ដូចជាការលើកដាក់នូវសម្លេងចំណុចខ្វះខាតរបស់បងអូនមានតិចតួចទេត្រង់មនោសញ្ចេតនាក៏ប៉ុន្តែពេលដែលបងអូនស្រែកកលែងរ៉ូហ្វ្រាំងបងអូនស្រែកបានល្អមែនទែនចាំមើលសៅឧត្តមអាចបត់បែននិងជ្រៀងបានល្អកម្រិតណាហើយគាត់អាចបន្តទៅសប្តាហ៍ក្រោយទៀតឬក៏យ៉ាងណាដែរនាងខ្ញុំសង្ឃឹមថានៅក្នុងយប់នេះប្អូនសៅឧត្តមប្អូននឹងដាក់មនោសញ្ចេតនាជ្រៀងបត់នេះបានល្អជាងថ្ងៃដែលខ្ញុំបង្ហាត់ទៀតខ្ញុំនឹងខិតខំប្រឹងធ្វើឲ្យបត់ចម្រៀងរបស់នេះពីរោះដើម្បីទទួលបាននូវភាពតាក់ទាញពីទស្សនិកជនឲ្យគាត់ជួយបោះឆ្នោតជូនខ្ញុំបាទដើម្បីទៅកាន់វគ្គបន្តទៀតCambodian Idol វគ្គ Live Show សប្តាហ៍ទី4ស្រីចិត្តចង់ស្រលបងដឹកឆ្លងហើយមិនស្រណំលាទៅហើយមិនទាំងអាឡំអូលណាទៅចង់ស៊ូមានឈ្មោះស្រាំបេះដូអូអាដិតបងភ្លេចចុះស្រីមិនស្មោះធ្វើអ្វីត្រីចិត្តពីបេះដូងរពុះផ្ដាំផងចុងណាស្រស់ឆោតឆាយមានប្រុសថ្មីសូមសុខសប្បាយគុំរីមីបត់ជាដូចជាបត់ខ្ញុំទីអូពីបេះដូងរពុះផ្ដាំផងចុងណាស្រស់
ឆោមឆាយមានប្រុសថ្មីសុខសុខសប្បាយគុំរីមីបត់គេដូចជាក្បត់ខ្ញុំទីស្រីចិត្តពីអាអរគុណបាទសូមប្រោសស្រោតដៃជូនដល់បេក្ខជនសៅឧត្តមមួយអូហូបាទសូមជម្រាបសួរឧត្តមបាទប្លែកទេបាទថ្ងៃនេះបាទមានអារម្មណ៍ប្លែកហើយរំភើបជាងសប្តាហ៍មុនមុនទៀតបងបាទអ្វីដែលសំខាន់គឺបាទបកស្រាយនៅបទចម្រៀងបាទជាចង្វាក់របស់លោកស្រីហឹមស៊ីវុនបាទអត់អីនេះសំឡេងអញ្ចឹងតើរួចហើយវាមានផលវិបាកតិចតួចសម្រាប់ខ្ញុំដែរបងអូតែតែអាចទៅបានតែអាចទៅរួចចាទៅមិនរួចមិនបើច្រៀងចប់ហើយលោកវិបុលចាអរគុណឥឡូវនេះចង់ដឹងការយល់ឃើញពីសំណាក់គណៈកម្មការរបស់យើងចាសូមផ្ដើមពីលោកឈុនសវណ្ណរាចាបាទអរគុណអឺដំបងចង់ប្រាប់ថាថ្ងៃនេះដំល្អមែនតើសម្រាប់បទជំនាញមួយបទនេះបទនេះបងជឿជាក់ថាពិបាកសម្រាប់ដំក៏ប៉ុន្តែដំអាចធ្វើបានល្អមែនតើថ្ងៃនេះបងជូនពរឲ្យដំទទួលបានសម្លេងឆ្នោតច្រើនទស្សនិកជនដើម្បីបន្តទៅវគ្គក្រោយទៀតអរគុណបាទសូមអរគុណបាទជាបន្តសូមអញ្ជើញលោកព្រាបសវត្តបាទផ្ដល់យោបល់ជូនពីមួយវគ្គទៅមួយវគ្គឧត្តមប្លែកវគ្គនេះគឺប្លែកមែនតើសម្លេងពីខ្លះអឺភាកច្រើនដែលឧត្តមបកស្រាយគឺបត់ញាក់អញ្ចេះឥឡូវនេះមកមកដល់ពេលនេះឧត្តមប្រើសម្លេងមួយនៅបត់មនុស្សចេតនាហើយបរុសអញ្ចឹងមកថាបើយើងនិយាយពីមនុស្សវិញស្អាតគុណអញ្ចឹងកាន់តែល្អទៅល្អទៅជួនពោឲ្យដំមានទទួលការវត្តបានច្រើនអរគុណចាអរគុណច្រើនជាបន្តសូមអញ្ជើញកញ្ញាអស្គុណកញ្ញាចាខ្ញុំជឿជាក់ថាបទចម្រៀងរបស់បងនឹងមានផលវិបាកសម្រាប់ឧត្តមពីព្រោះថាដោយសារតែបទចម្រៀងរបស់អ្នកបងហឹមស៊ីវុនគឺបទស្រីទៅពេលយើងមកបកស្រាយជាបទប្រុសវិញពេលខ្លះមានកន្លែងខ្លះតឹងអញ្ចឹងទៅធ្វើឲ្យយើងពិបាកបកស្រាយប៉ុន្តែឧត្តមនៅតែធ្វើបានល្អនៅក្នុងបទចម្រៀងរបស់នេះទទួលបាននូវភាពពិរោះនៅក្នុងបទចម្រៀងអញ្ចឹងនឹងខ្ញុំមានតែជូនពរឲ្យឧត្តមទទួលបាននូវសម្លេងគាំទ្រពីទស្សនិកជនកាន់តែច្រើនបាទសូមអរគុណបាទជាបន្តសូមអញ្ជើញលោកនុកបាជីរិតបាទផ្ដល់យោបល់អរគុណឧត្តមគ្រាន់តែបើកមាត់ច្រៀងមកប្រហែលជា2-3ម៉ាត់ទេគឺព្រោះតែម្ដងអឺសំឡេងថ្ងៃនេះគឺស្ដាប់ទៅគឺមានទឹកដមហើយផ្អែមហើយជាពិសេសគឺពេញកម្លាំងអញ្ចឹងថ្ងៃនេះបងយល់ឃើញថាបងស្រីហឹមស៊ីវុនក៏ដូចជាឲ្យកូនសោមួយទៅឧត្តមអញ្ចឹងអញ្ចឹងនៅក្នុងចំណោមហ្នឹងគឺមានមេសោជាច្រើនចង់ដឹងថាតើឧត្តមយកកូនសោទៅចាក់ត្រូវជាមួយនឹងមេសោហ្នឹងអត់ឥឡូវគឺឃើញថាឧត្តមធ្វើបានមែនគឺជោគជ័យនៅក្នុងបទចម្រៀងមួយបទនេះបងជឿថាទស្សនិកជនពិតជាគាំទ្រឧត្តមច្រើននៅក្នុងយុគនេះអរគុណបាទសូមអរគុណបាទការផ្ដល់យោបល់ពីគណៈកម្មការទាំង4រូបបាទអរគុណច្រើនណាស់ឧត្តមណាបាទសូមអរគុណបាទសូមជើញបាទបាទសូមអបអរសាទរខ្លាំងខ្លាំងមួយសូមជម្រាបជូនថាបេក្ខជនសៅឧត្តមបាទមានលេខកោតសម្គាល់គឺលេខ4សូមគំ plext បោះឆ្នោតគាំទ្រដល់បេក្ខជនសៅឧត្តមទស្សនិក